ថ្ងៃហ្នឹងទិញត្រីឆ្លាតបានកន្លះគីឡូមកកោសធ្វើប្រហិតត្រីឆ្លាតឥឡូវពុះត្រីរួចហើយចាប់ដើមកោសមុខម្ហូបមួយមុខនេះកូនប្រុសនាងខ្ញុំចូលចិត្តណាស្ងោរប្រហិតត្រីឆ្លាតជាមួយស្ពៃកញ្ញាញ់ពេលធ្វើហើយម្ដងម្ដងនឹងហូបបានច្រើនណាហូបបាយបានច្រើនឥឡូវកោសចិត្តហើយហើយបានច្រើនសំល្មមដែរប្រហិតត្រីកន្លះគីឡូហ្នឹងវិធីធ្វើរបស់នាងខ្ញុំគឺងាយងាយទេគឺដោយគ្រាន់តែបុកគ្រឿងដោយមានអំបិលស្ករប៊ីចេងខ្ទឹមម្រេចបុករួចហើយចាក់ទឹកត្រីចូលបន្តិចច្បល់ច្បល់ចូលគ្នាទៅរួចចាក់ដាក់លើសាច់ត្រីរបស់យើងរួចច្បល់ចូលគ្នាដើម្បីឲ្យចូលជាតិសព្វគ្រប់ទុកឲ្យវាចូលជាតិប្រហែលជា15ទៅ20នាទីទៅយើងអាចយកមកស្លឬធ្វើម្ហូបអ្វីផ្សេងបានរយៈពេលធ្វើនឹងអត់យូរទេបងអូនឲ្យតែកោសត្រីរួចហើយគឺយើងផ្សំគ្រឿងប្រឡាក់ចូលតែម្ដងឥឡូវរួចរាល់ហើយចាអរគុណបងប្អូនគ្រប់គ្នាដែលបានចូលទស្សនាវីដេអូនាងខ្ញុំជូនពរសុខភាពល្អទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នា